សូមជម្រាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះអត្តបទព័ត៌មានពី Channel បាញ់ញូបានមករំប្រិយមិត្តជួបជាមួយនឹងព័ត៌មានថ្មីៗអាណិតណាខំរៀនពេញមួយឆ្នាំដល់ថ្ងៃប្រឡងជួបគ្រោះថ្នាក់ចរាចរណ៍ដឹងខ្លួនភ្លាមទាចង់ទៅប្រឡងផ្លេតដើម្បីឲ្យដឹងកាន់តែច្បាស់អំពីរឿងរ៉ាវទាក់ទងទៅនឹងអត្តបទនេះសូមប្រិយមិត្តជួយចុចសាបស្ក្រាបនឹងឡាយយុវជនម្នាក់ខំរៀនណាស់ដល់ថ្ងៃប្រឡងអ្នកផ្ទះចង់ជូនទៅ ខ្លួនសុំជិះម៉ូតូទៅខ្លួនឯងងើបរៀបចំខ្លួនតាំងពីម៉ោង 4 ទៀបភ្លឺលុះពេលធ្វើដំណើរទៅជួបគ្រោះថ្នាក់ចរាចរណ៍សន្លប់ស្ដូកបើយោងតាមករណី Facebook មួយឈ្មោះថាដារានេះកាបានបង្ហោះកាលពីថ្ងៃទី27ខែធ្នូឆ្នាំ2021នេះមានអត្ថន័យខ្លឹមសារដូចនេះថាប្អូនខ្ញុំអើយខំរៀនណាចង់ប្រឡងណាឥឡូវមកជួបអញ្ចឹងសំណាងណាស់ដែលដឹងខ្លួនមកវិញដឹងខ្លួនភ្លាមទាទៅប្រឡង ជូនពរឲ្យប្អូនរឹងមាំអាចប្រឡងបានជាប់ជោគជ័យកុំចាសុំក្រសួងអប់រំយុវជននិងកីឡាមេត្តាអនុគ្រោះដល់ប្អូនប្រុសខ្ញុំផងមេត្តាផ្ដល់សិទ្ធិឲ្យគាត់បានប្រឡងផង Facebook ដែលទទួលបន្តប្រាប់តាមខមមិនទៀតថាគេដកសិទ្ធិប្រឡងគាត់ចោលហើយព្រោះតែព្រឹកមិញគាត់អត់បានទៅធ្វើឲ្យអវត្តមានដោយសារតែសន្លប់សុំគេប្រឡងសងវិញក៏មិនបានដែរ ស្ដាយជំនួសប្អូនប្រុសណាយ៉ាងណាមិញសូមរងចាំដំណឹងបន្ថែមទៀតពីក្រសួងអប់រំយុវជននិងកីឡាខណៈដែលការប្រឡងនឹងត្រូវបិទបញ្ចប់នៅថ្ងៃទី26ខែធ្នូឆ្នាំ2021នេះហើយពិតជាគួរឲ្យសោកស្ដាយជំនួសប្អូនប្រុសខ្លាំងណាដោយសារតែប្អូនប្រុសមានការចង់ជិះម៉ូតូទៅរៀននៅខ្លួនឯងរហូតជួបជាមួយនឹងឧបទ្ទវហេតុគ្រោះថ្នាក់ចរាចរណ៍ធ្វើឲ្យប្អូនមានការខកខានមិនបានទៅប្រឡង ដែលគ្នាខំប្រឹងរៀនរហូតដល់2ឆ្នាំមកហើយដល់ឱកាសមួយនេះបែរជាត្រូវបាត់បង់ទៅវិញអ្នកណាថាមិនស្ដាយគឺប្រកាសជាស្ដាយខ្លាំងណាស់នេះហើយពិតជាគួរឲ្យអាណិតមែនទែនសង្ឃឹមថាចាខាងក្រសួងអប់រំយុវជននិងកីឡាសូមការអង្វរកដោយបងស្រីដែលថាសូមជួយអនុគ្រោះឲ្យគ្នាប្រឡងសងផងព្រោះគ្នាជួបជាមួយនឹង ឧបទ្ទវហេតុបានខកខានពេលមិនមានការកិច្ចវេះអីទេឃើញតែរូបភាពក៏ដឹងតែអាណិតដែរចាដូច្នេះតបបទព័ត៌មានមួយនេះគឺមានតែប៉ុណ្ណឹងដើម្បីទទួលបានព័ត៌មានថ្មីៗបន្ថែមពី Channel Paanyu ទៀតសូមប្រិយមិត្តជួយចុច Subscribe និង Like Channel យើងខ្ញុំសូមអរគុណនិងសូមគោរពលា